បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាមទាំងអស់ដតតែនិយមតាមដាននៅប៉ូដាមីននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទប៉ូដាមីនមួយទៀតហៃបាទដែលមានចំណងជើងថាអាណត្តិពហុណាស់បាទត្រូវបានគេវាយបំផៃទូរស័ព្ទនិងរងរបូស្រាលខណៈពេលចောက်ទៅយកប៉ូដាមីននៅកន្លែងបាទ នៅកន្លែងណាដែលតើបាទជាជាថាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលនិយមតាមដានបទមាន Hot News ទាន់ហេតុការណ៍បាទដោយផ្លេកបន្ទុលច្បាស់ជាស្គាល់ពូហនដោយថ្ងៃរយៈចឹងដោយគាត់ត្រូវបានគេដាក់រหัสសនាមថាកំពូលអ្នកយកបទមានបាទដែលបង្កើតឲ្យមហាជន អ្នកទេសនាសាចហៀទឹកម៉ត់បាទក្រោយពេលដែលបានទេសនាវីដេអូកិច្ចសម្ភារៈរបស់គាត់នេះបើយងតាម Facebook Page KH Plus New ព័ត៌មានកសានបានបង្ហោះសារនិងវីដេអូកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2021នេះតាប្រៃវែងផ្សាយផ្ទាល់ក្រុមអ្នកញៀនលបែងជលមុន និងអប៉ោងបានយ៉ាងក៏ក្រឹកក្រែងដោយគ្មានខ្លាចមន្ត្រីអាជ្ញាធរនិងមិនគោរពតាមបំរាមរបស់ប្រមុខរាជរដ្ឋាភិបាលព្រមទាំងវាយទៅលើអ្នកសារព័ត៌មានបំណាលឲ្យបែកទរស័ព្ទនិងរបោះស្រាលផងដែរគឺនៅថ្ងៃទី7ខែ8ឆ្នាំ2021បាទ បានចឹងកាលពីបាទថ្ងៃទី7ម្សិលមិញនេះបាទព្រះហនបាទត្រូវបជាពរដ្ឋដែលបាទអ្នកបញ្ចលមនហ្នឹងវាយបាទវាយត្រូវម្ដាយបាទហើយនឹងខូចខាតបាទទ្រព្យសម្បត្តិបាទហើយបាទព្រះហនហ្នឹងក៏គាត់អន់ចិត្តណាស់ដែរបាទដោយសារតែ បាទគាត mmm ់ទៅទៅបងក្រាបមិនទៅបងក្រាបទេសុំអភ័យទោសបាទគឺគាត់ទៅយកព័ត៌មាននៅកន្លែងជលមន់បាទហើយត្រូវបានគេវាយយ៉ាងដូចនេះបាទអញ្ចឹងយើងអាចចាំមើលថាតើបាទអាជ្ញាធរនៅទីនោះបាទមានចំណាត់ការបាទចំពោះបាជនដែលវាយមកលើប្រហ òn នេះបាទយ៉ាងណាដែរបាទយើងចាំមើលទាំងអស់គ្នាថាតើអាជ្ញាធរຈັດការដែរឬទេបាទបាទអរគុណចំពោះការតាមដានទេសនារបស់ ព្រៃមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បើក៏សូមជួយចុច like share ចុច subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា